បាទ ជ្រាបសួរពុកម៉ែបងប្អូនបាទនេះអឺទីក្រុងព្រៃបាទទៅតែអញ្ជើញបានសល់មិញបាទនេះឥឡូវដាក់ក្នុងកែវហើយបាទផ្សំវាវាអត់ទាន់ចេញពើបងប្អូនបាទអែមដែរបងប្អូននេះអឺខ្ញុំអញ្ជើញបាន3គ្រាប់ដែរបាទភាសាខាងខ្ញុំវាអត់សូវសមបងប្អូនហ្នឹងហើយអត់សូវមានទេបងប្អូនហ្នឹងហើយប៉ុន្តែខ្ញុំព្យាយាមដើររបាន3ដែរនេះមួយប៉ុន្តែនៅកែវផ្សេងទៀតបាន3គ្រាប់ហ្នឹងហើយបងប្អូននេះតែវាអត់ទាន់ចេញពណ៌ស្អាតទេនេះព្រោះយើងទៅទៅយកមកអញ្ចឹងណាមើលបន្តិចទៀតពៅចំណីពៅអីវាបន្តិចតួចទៀតអាចចេញពណ៌ស្អាតដែរបាទបាទបងប្អូននេះមកគ្រាប់ទៀតបាទនេះនេះនេះបរិយាស៊ីស៊ីចំណីដំបងអត់អត់អត់ចេះអត់ហ៊ានស៊ីទេដល់ពេលបានមកយុគចេះចឹកចេះអីហើយគ្រាប់ទៀតបងប្អូននេះតើចេញពឿទេបាទនេះនៅផ្លាងនៅឡើយបាទនេះមកគ្រាប់ទៀតនេះអូផ្លាងរត់ដល់អូហែមែនតើនេះនេះបងប្អូននេះគ្រាប់ទៀតវាអត់ទាន់ចេញពណ៌មើលទៅចេញពណ៌ស្អាតហើយណាពួកអាព្រៃព្រៃអញ្ចឹងហើយជួលក៏សាហាវដែរនេះបងប្អូនគេនេះពណ៌តិចតិចដោយសារតែយើងដាក់ក្នុងហ្នឹងទៅវាអត់ទាន់ណាយើងមើលតែតិចទៀតបើចំណីវាវាទៅវាអែមបាទបងប្អូនទាំងគ្នាបាទយ៉ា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 វារត់ឆ្លេឆ្លាឆ្លេឆ្លាចាំលេងបងប្អូនហ្នឹងហើយ